ក្រោយចូលឆ្នាំឲ្យចូលឆ្នាំរួចហើយទៅទុំសាទៀតចាទៀតមកប្រាំងវារាងតូចតូចហើយបើមកប្រេងវារាងធំធំខុសគ្នាបាទស្រឡាញ់ហើយទៅចង់បេះមានកត្ររឲ្យបេះទៀតណោះតែខ្លាចវាងើយទៅវាចុកកវាដូចយើងបេះវាជាប្រចាំចាទេបើសិនណាបងប្អូនចង់ញ៉ាំរបស់ធម្មជាតិអាចតាក់ទងមកខ្ញុំបាន012 98 6644ចាជម្រាបសួរខ្ញុំឈ្មោះប៉ាត់សុលីខ្ញុំអ្នកនៅអង្គរតែបានគ្រួសារនៅភូមិត្រាំងនេះ20ឆ្នាំហើយមកប្រេងមកប្រាំងខ្នោជពូមានកលែនចាវាមានស័យទៅលើធាតុអាកាសបើធាតុអាកាសវាត្រជាក់យើងអាចផ្លែច្រើនបើសិនណាអត់ត្រជាក់ទេវាផ្លែតិចតិចទេអានេះវាស៊ីត្រជាក់បើយើងត្រជាក់យើងអាចកាន់ផ្កាវាបានច្រើនណាទៅវាផ្លែអំណោយទានមកបានច្រើនបានផលច្រើនវាតាមដើមតូចដើមចាស់ដើមខ្ចីអូនបើមកជុំខ្លះទៅមកដើមវាចូល50-60 គីឡូចាខ្លះវាមាន20 គីឡូ10 គីឡូជាងវាអត់ទៀងចានេះមកប្រេងវាមានជូរអែមចាអត់មកប្រាំងផ្អែមអានេះមកប្រាំងមកអានេះអាជូររបស់អាពូជកពោតតែយើងយកមកដាំនៅសៀមរាបវារាំងជូរអែមជូរចឹងអាជូរអែមយើងចឹងទៀតចាតែវាដាំនៅសៀមរាបយើងនេះឯងអានេះអាផ្អែមសុទ្ធមកប្រាំងវារាំងតូចតូចហើយបើមកប្រេងវារាំងធំធំខុសគ្នា1 គីឡូ 10000អូនខ្លះក៏បាន8000ទៅចាបាទស្រឡាញ់ហើយទៅចង់បេះមានកត្ររឲ្យបេះទៀតណោះតែខ្លាចវាងើយទៅវាចុកកវាដូចយើងបេះវាជាប្រចាំអានេះខ្ញុំអត់បានបេះទេខ្ញុំជួលគេដែរណោះខ្ញុំបេះអត់កើតទេវាខ្ពស់អានេះបើពីមុនណា10 ឆ្នាំជាងបានផ្លល់មិនមែនដាំ4-5 ឆ្នាំពីមុនយើងអត់មានប្រើជីប្រើអីទេអូនជាធម្មជាតិបើឥឡូវគេមានជាសាសដាំលឿន5 ឆ្នាំ 3 ឆ្នាំអុយផ្លែហើយវាមានជីមានអុយដាក់ចាយើងពីមុនវាមានអត់មានជីមានអីយើងដាំធម្មជាតិចាតំបន់នេះគឺធម្មជាតិទាំងអស់អត់មានប្រើថ្នាំចាសម្បីតែស្រោចទឹកក៏យើងមិនសូវបានស្រោចផងអាស្រ័យទៅលើភ្លៀងបើភ្លៀងមកវាបានកក់វាបានកាន់វាបានរីកធំទៅខែនេះវាមានមួយរដូវវាមួយវគ្គវាប្រហែលជាជិត1 ខែទៅយើងបើផ្លែច្រើនណាចាពីខែ3រហូតដល់ខែ4ចាប៉ុន្តែវាមានពីសាទី1សាទី2វាមានឥឡូវវាមានទុំភាសានេះហើយវានៅអាផ្លែខ្ចីសាក្រោយទៀតប្រហែលជាអាចជិតចូលឆ្នាំឬក៏មុនចូលក្រោយចូលឆ្នាំឲ្យចូលឆ្នាំរួចប្រហែលជាទុំភាសាទៀតចាទៀតទិញច្រើនមិនយើងគេស្អាងតែទៀងបេះធម្មជាតិចេះគេមកទិញដល់ដើមគេជឿបើនៅសាគេអត់សូវហូបទេគេអត់ជឿខ្លាចអត់មានរបស់ខ្មែរយើងបើយើងណេះយើងកាសយើងដើរចេញមកពីចកាផ្ទាល់ទេគេហ៊ានហូបណាហើយវាមានជាតិគីមីទេអានេះធម្មជាតិសុទ្ធសាធផ្ញើតាអូនខ្លះផ្ញើទៅដល់បំពេញកំពង់សោមចាតាមលេខទូរស័ព្ទស្គាល់ Facebook ទៅបងអូនប្រហោះទៅគេឆាតមកចាសម័យឥឡូវដេបបបាអីអូននេះសម័យគេជាលឿនណាលេខទូរស័ព្ទ Telegram ចាទេបើសិនណាបងប្អូនចង់ញ៉ាំរបស់ធម្មជាតិអាចតាក់ទងមកខ្ញុំបាន012 98 6644ប៉ាត់សុលីចាសអង់គ្លេសចាជម្រាបលាអរគុណច្រើន